កងកម្លាំងអាជ្ញាធរមានសមត្ថកិច្ចស្រុកព្រៃនប់ក៏បានបង្ក្រាបក្រុមចោរប្លន់ប្រដាប់អាវុធបាទតែម្នាក់ទេមិនមែនក្រុមតែម្នាក់ទេក្រោយពីធ្វើសកម្មភាពប្លន់ម៉ូតូពីបុគ្គលិកធនាគារអេសលីដាចោរប្លន់ប្រដាប់អាវុធម្នាក់ក្នុងចំណោមបកពួក3នាក់គឺត្រូវបានកម្លាំងចម្រុះសកលជាមួយនឹងកម្លាំងអាវុធហត្ថស្រុកព្រៃនប់ឡោមព័ទ្ធចាប់បានកាលពីយប់មិញក្រោយពីក្រុមចោរនេះបានធ្វើសកម្មភាពប្លន់ម៉ូតូពីបុគ្គលិកធនាគារអេស៊ីលីដាម្នាក់នៅចំណុចតូបនោះបង្អែមួយកន្លែងស្ថិតនៅក្នុងឃុំបារេពីកម្លាំងមូលដ្ឋានស្រុកព្រៃនប់បានឲ្យដឹងថាជនសង្ស័យមានឈ្មោះច័ន្ទក្តឹបភេទប្រុសអាយុ40ឆ្នាំចំណែកឯជនរងគ្រោះមានឈ្មោះវ៉នពិសិដ្ឋភេទប្រុសអាយុ21ឆ្នាំជាបុគ្គលិកធនាគារអេស៊ីលីដាជនសង្ស័យបានប្រើអាវុធខ្លីមួយដើមភ្ជង់ជនរងគ្រោះប្លន់យកម៉ូតូម៉ាកសេ125មួយគ្រឿងពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ1FJ0312រួចជិះគេចខ្លួនបំណងទៅភ្នំពេញតែភ្លាមភ្លាមកម្លាំងអាវុធហត្ថស្រុកព្រៃនប់សាកាជាមួយអាវុធហត្ថស្រុកកំពង់សាលាបានស្ទាក់ពាត់ចាប់និងមានការបំផ្ទុះក្របបាញ់ដាក់គ្នាបណ្ដាលឲ្យជនសង្ស័យឈ្មោះច័ន្ទក្តឹបរងរបួសចំជើងទើបចាប់ខាត់ខ្លួនបាននៅចំណុចឃុំចំការលុងស្រុកកំពង់សាលារីឯប៉ពួកពីអ្នកផ្សេងទៀតបានរត់គេចខ្លួនបាត់ស្រមោបច្ចុប្បន្នជនសង្ស័យដែលចោលប្លន់ប្រដាប់អាវុធរូបនេះកំពុងសម្រាកព្យាបាលរបួសបណ្ដោះអាសន្ននៅមន្ទីរពេទ្យរួចបញ្ជូនទៅការតុលាការដើម្បីកាត់ទោសតាមច្បាប់នៅពេលក្រោយ។